รารียงเตรียมพระจันทร์ไหลบัดตายรูปสเสรยอ้อยบองคมปรีไอกาสีมโซสโลคลอยลมลมหายเนื่อยหนึ่งตึงเนตราเวทนียุ่งเย็ดโปรดปรังใบกรูซากายมีหรือชาหมอกดอนที่ชีวิตนุบหอยมันเด็กแปรโปรดหรือเวรกรรมกมนัดดังตนกรรมรู้คุณยงเลียดเนี่ยเมียนคนปีโตชแต่งมันดังคลวนชื่อชับตูนตูนสนายหาก็เกบอมใบออกกายวอมตานวนละองเตลิกหนึ่งปีนาคล้อยทงโงตัวยุงสู่โรคมะจังสนายหาบัดกายคือนาต้องขาบอมสเกิลกใสนี่อ่ะปัจจัยนัดกอดแม่ปะให้อย่ากอดเธอไอ้อ่อยแนบซาครั้งไอ้บ้านกี่ตามไว้กอดจังนู่นี่มาไปกำกอดแนบซางดิต่อยื่นบัตรเนื้อตีนี้อาจารย์anh trong nơi tin nhé có mọi người muốn thả dưỡng nè sao chỉ mọ con tỏ chắc tớ ấy hay vì nãy ai mà kết tớ chui quát thế họ đi họ tớ chui đi tụng ở quát đăng luôn luôn là anh ta thả ca thư ba hấp đi nà vì mình đai được tu ban phò lọ đầu tiên ai ơi ấy da à chan là lấy chết kết cụ ban vay ngay khoản ba nè mọ nó thấy đi พอนเนี่ยบองมาไอ้นั่งไอ้ขมุยขมุยมิงออกคนขมุยนบให้นั่งขมุยเละให้แต่บ้านช่วยมิงให้นั่งพอนนะแม่ในบังนบบังเละก้มแต่บ้านบองแตงปีก้มไอ้ไม้ให้นั่งขยมตลอดปีเนี่ยนั่งเทือบบาปชีเหมือนข้านแต่บองวิ่งมันแม่นชีเรื่องคนสายไอ้เท่เนี่ยมิงพอนยังคือดูจิตสัตย์เงียดหนึ่งคืนช่างคือเต้าแต่ใจช่วยคืนแต่เหมือนนี้คือจิตคนสบัดบอลแหละบ้ามันบานแหละหาวเนี่ยสก๊อตไอ้น้องคืนมาช่วยเต้ก็ขย่มปีบาตบโต้จมูกหนาเมื่อนได้พ่อนมีเรื่องไอ้เมื่อนได้พ่อนเนี่ยบ้องมันมีเรื่องไอ้กาล่างแม่เนี่ยเรื่องนี้จำมิงเรียบรอบตามพลอยจ้าจังนบให้หนังเละยังเติบเตะจมูกขี้เนี่ยแต่มาโดนกันนะบ้องตั้งปีเติบเตะจมูกขี้เนี่ยเติร์ดพวกยำคลาดชุบปูอ่อนนั่งนอนตามพลอยเตี้ยบุ้งล้นมันเนี่ยไอ้ช่วยมันชนะได้บ้องบ้านตาเละยังเติบจมูกขี้เนี่ยเติร์ดจ้าตาจัง
3នាក់នេះទៅផ្សារច្រានយាមហើយមិនទាន់ឃើញមកវិញទៀតតិចមានរឿងអីទៅដឹងនេះមិនដឹងហើយមកអង្គុយលេងសិនតើនេះអ្នកធ្វើមុខឯអញ្ចឹងមានរឿងអីមែនទេមានចង់សួរអីបន្តិចបានទេចាបានតានេះចង់សួរអីសួរបានណាមានចង់សួរថាតើសកលនេះក្មួយបានមកពីណាដែរឬមួយក៏ជារបស់មួយសកលនំសំណាងនេះគឺជាគេរបស់ឪពុកបងភូមិបងភូមិបានប្រកខ្សែកនេះឲ្យខ្ញុំទុកជាវត្ថុបញ្ចាំស្នេហ៍ខ្ញុំនឹងគាត់នឹងណានេះអ្នកមានរឿងអីមែនទេអអត់ទេមកពីមីងឃើញសែកនឹងស្អាតហ្នឹងមីងនេះមីងលឺក្មួយរអ៊ូតើក្មួយចាំនរណាមែនទេអគឺចាំឯកបោឲ្យនឹងចាន់ហ្នឹងណានេះទៅផ្សារច្រើនយាមហើយមិនទាន់ឃើញត្រឡប់មកវិញទេក្មួយកុំបារម្ភអីណាបន្តិចទៀតពួកគេទាំង3នឹងត្រឡប់មកវិញហើយមើលមើលទៅពួកអាផ្សោអស់ហ្នឹងវាមិនមកតាមយើងទៀតទេមែនទេបងព្រោះថាឆ្ងាយណាស់តើហើយបើហើយជិះវាមិនមកតាមទេខ្ញុំថាយើងរកកន្លែងសម្រាកសិនទៅខ្ញុំហត់ស្ទើរតែធ្លាក់ដណ្ដាត់ហើយនេះបងនោះគឺពួកអនុមតាវាពួតសិនមើលគឺអ្នកស្រីមន្តាតាអ្នកស្រីមន្តាអ្នកស្រីមន្តាជាអ្នកណាអ្នកស្រីមន្តាគឺជាប្រពន្ធដើមរបស់លោកម្ចាស់ដែលលោកប៊ុននិងអ្នកស្រីផាន់តែងតែធ្វើបាបហើយយកកូនបដូរជាមួយកូនឆ្កែនោះអីតែអ្នកគ្រប់គ្នាបានគិតថាអ្នកស្រីមន្តាបានស្លាប់តាំងពី20ឆ្នាំមុនមកម្ល៉េះប៉ុន្តែអ្នកស្រីមន្តាមិនទាន់ស្លាប់ទេមឿនចឹងអូយចាំមើលណាខ្លួនចាំមើលណាទៅដល់សាលាគុណមកឲ្យឯងឆៃបាយទេហ៎ទៅមិនចេះចាំសោះវាធ្វើបាបពួកយើងហ្នឹងអូយអាយ៉ាអុយដើរតែខ្លួនសោះហ្នឹងណាវាចេះមកល្អអ៊ូកើតដែរនេះអាសូតាអញហ្នឹងអាបូនេះយួររបស់ធ្ងន់ផងມັນនឹងងាត់មួយម៉ាត់ផងនេះអើយអាឯង
អញសង្ស័យតែកណាត់ហើយនេះម្ដាយឯងឲ្យស៊ីខ្មុំទៅដឹងហ៎បានជាល្អូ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 តាំងពីផ្សាររហូតមកដល់ឥឡូវនៅមិនឈប់ល្អូទៀតអញអត់ចេះហត់ទេអីហ្នឹងហ៎អឺចាំយើងនេះបិឈប់រអ៊ូដើម្បីកុំឲ្យពីអ្នកឯងនេះវាបាច់អារម្មណ៍ក្នុងការសែងតឡែហើយអឺអាចារ្យណាអញថាយើងធ្វើជាមនុស្សល្អដូចមួយយ៉ាងដែរវិញអាណែអាធ្វើជាមនុស្សល្អមកគេរាប់អានអញមិនទៅធ្វើតាមពងមឿននេះវើយអឺណែសំនាងឯណាពីអ្នកឯងនេះសំនាងឯណាដែលចេះភ្នាក់រលឹកមកតាន់ទៅវេលាកុំអីពីអ្នកឯងនេះត្រូវទេវតាឋានៈឋានរក់កត់ឈ្មោះទុកឲ្យវើយអើយអោះមកនេះនិយាយច្រើនណាម៉ែម៉ែខ្ញុំរកឃើញកូនអ្នកស្រីមន្តហើយម៉ែណែអាយកុំចេះតែនិយាយអាយទៅរកកូនអ្នកស្រីមន្តថាឯណែឃើញញ៉ាណុលគឺខ្ញុំថាជាភូមិម៉ែម៉ែព្រោះសកលនោះគឺជាសកលរបស់ភូមិណាម៉ែនឹងឯច្បាស់ហើយនឹងឯងហ៎រីត្រេងសែនស្ងាត់ចូលបំផាត់ទឹកភូមិជាកូនរបស់អ្នកបងទីដឹងបានជាគេទាំងពីរនេះដូចជាមាននិស្ស័យជាមួយគ្នាមែនបងឆាប់ទៅប្រាប់លោកប៊ុនទៅទៅប្រាប់ថាអ្នកស្រីមិនថានៅរស់រីត្រេងសែនស្ងាត់ចូលបំផាត់បងសែកោនោះជារបស់ភូមិភូមិគឺជាកូនរបស់អ្នកស្រីមិនថាឯងម៉ែណែឯងកុំចេះតែនិយាយឲ្យម៉ែសប្បាយចិត្តខ្លាចតែម៉ែសប្បាយចិត្តហើយម៉ែខកចិត្តនោះណាណុលអ្នកបងអូលោកគ្រូអ្នកទាំងពីរនាំគ្នានិយាយពីរឿងអីហ្នឹងខ្ញុំឃើញតែខ្សឹបខ្សៀវគ្នាគ្មាននិយាយរឿងអីទេលោកគ្រូញាបសួរអ្នកស្រីអ្នកមីងម៉ាស់ខ្ញុំជួយអរគុណឯភូមិទឹកភូមិជាកូនរបស់អ្នកបងទីដឹងបានជាគេទាំងពីរនេះដូចជាមាននិស្ស័យជាមួយគ្នាមែនអត់ទេភូមិជាកូនរបស់ខ្ញុំអ្នកមីងអញ្ចឹងឡើងទៅលើផ្ទះសិនទេបងកានណាហើម៉ែអ្នកមីងដល់ណាទៀតបងមែនហើយកៅនេះមិនសល់ប្រហែលថ្ងៃទៀតផងចូលរោងជ័យទៅហើយនៅហើយអ្នកមីងអ្នកមីងដល់ពេលណាទៀតហ៎បងភូមិនៅហើពុកថាលោកគ្រូដែរតាលាក់បងភូមិលឺទេបងបងគួរតែបដូរពីលោកគ្រូទៅជាពុកវិញទៅបងបានហើយបានហើយកុំឡាយតែជែកគ្នាអ្នកបងទាំងពីរមកវិឆ្ងាយហើយអស់កម្លាំងមិននាំគាត់ទៅរកកន្លែងសម្រាកទៅលុនភូមិឯងជួយយកអីវ៉ាន់ទៅទុកដាក់ឲ្យបានស្រួលផងណាបាទទៅយកមកលុនអឺលោកអ៊ំអ្នកមីងទាំងពីរខ្ញុំសូមលាទៅផ្ទះសិនហើយ
ចាំថ្ងៃក្រោយចាំមកលេងអ្នកមីងទៅពីម្ដងទៀតខ្ញុំក៏សូមលាអ្នកមីងទាំងពីរដែរលោកអ៊ំកែវគ្នាទៅសិនហើយណាផាន់ចាំលើក្រោយបងមកលេងណាចាបងតាមងប់ទៅចុះក្មួយមកអ្នកបងអញ្ជើញតើគុនមើលបើលោកប៊ុនដឹងថាអ្នកស្រីមន្តាគេនៅរស់គឺគេច្បាស់ជាក្តៅក្រហាយក្នុងចិត្តមិនខាននោះទេបងឆាប់ទៅប្រាប់លោកប៊ុនទៅទៅប្រាប់ថាអ្នកស្រីមន្តានៅរស់ព្រោះថាខ្ញុំចង់ធ្វើឲ្យគេក្តៅក្រហាយខ្លាំងណាស់បងតែបងនេះមិនដឹងថាអ្នកស្រីមន្តាគេទៅរស់នៅឯណាផងហ្នឹងបើបងទៅប្រាប់គេគេច្បាស់ជាថាបងនេះជាមនុស្សល្ងងមិនខានទេប៉ុន្តែខ្ញុំដឹងចូលមិនមិននោះមិនជាប្អូននិងម្ដាយរបស់អភូមិហេតុអីក៏បងថាមិនដឹងបើអញ្ចឹងមើលឆាប់តែមុនបងចុះបងទៅរកលោកប៊ុនបាទទៅចុះបងសុខសប្បាយមើលអាប៊ុនអញនឹងសម្លាប់ហើយណោអាអ្នកមីងអ្នកបងអាម៉េចក៏រុញគ្នាទៅវិញទៅមកអញ្ចឹងមានរឿងអីចង់សួរនាំពីខ្ញុំតាមឯនេះចែលោកគ្រូគឺខ្ញុំមានរឿងចង់សួរលោកគ្រូគឺសួរពីប្រវត្តិរបស់ភូមិតើភូមិជាកូនចៅរបស់អ្នកណាហើយគេរស់នៅទីណាមកពីខ្ញុំឃើញភូមិជាក្មេងល្អគួរឲ្យចង់រាប់អានបានជាខ្ញុំចង់ដឹងប្រវត្តិគេនឹងណាលោកគ្រូអ្នកមីងចំពោះរឿងនេះខ្ញុំក៏មិនសូវដឹងច្បាស់ដែរខ្ញុំទើបតែផ្លាស់មករស់នៅទីនេះប៉ុន្តែខ្ញុំឮបងប្រុសខ្ញុំគាត់និយាយថាភូមិគឺជាក្មេងកំព្រាគ្មានឪពុកមានតែម្ដាយហើយនឹងប្អូនស្រីខ្ញុំពិតជាក្មេងល្អមែនខ្ញុំក៏យល់ដូចអ្នកមីងដែរណាអញ្ចឹងលោកគ្រូមិនមែនមកនៅជាមួយនុកនឹងរហូតទេឯងលោកគ្រូកាលពីខ្ញុំនៅកំឡោះខ្ញុំធ្លាប់រស់នៅទីនេះហើយនៅក្មួយតែពេលដែលខ្ញុំមានប្រពន្ធខ្ញុំក៏ទៅរស់នៅខាងប្រពន្ធទៅទើបតែមួយរយៈនេះបងប្រុសខ្ញុំគាត់ជាប់រវល់ដូច្នេះទើបគាត់ឲ្យខ្ញុំមកមើលការខុសត្រូវក្មួយហើយនឹងសោះភ្លេងនៅទីនេះនឹងណាចាបើអញ្ចឹងខ្ញុំក៏មិនដឹងរឿងពីភូមិដែរម៉ែខ្ញុំដូចជាបាក់ចិត្តដល់ហើយម៉ែខ្ញុំគិតថាភូមិគឺជាកូនរបស់អ្នកស្រីមន្តាម៉ែមែនហើយណាមីងចាំខ្ញុំជួយស៊ើបពីរឿងនេះឲ្យបានច្បាស់ណាបើអញ្ចឹងខ្ញុំនឹងកូនស្រីមានសង្ឃឹមថានឹងរកភូមិឃើញហើយដឹងថាភូមិជាកូនរបស់អ្នកស្រីមន្តាឬក៏មិនមែននឹងអាលពួកខ្ញុំបានលៀងបាបដែលខ្ញុំបានធ្វើកាលពី20ឆ្នាំមុនណាលោកគ្រូ
លោកប៊ុនលោកប៊ុនខ្ញុំនៅនេះចុះឲ្យយកអាយមិនរយល់ថាស្អីលោកប៊ុនខ្ញុំមកនេះគឺអ្នកស្រីមុនថាមិនទាន់ស្លាប់ទេអាយថាម៉េចគឺគាត់នៅមានជីវិតនៅឡើយនោះទេថាម៉េចចុះវិញក៏អាយមិនសម្លាប់វាចោលទៅហើយចាំមកប្រាប់នឹងតាមផ្លូវក៏បានដែរផាន់កុំមកលឺពេកអាយឆាប់ប្រញាប់ទៅសម្លាប់វាចោលទៅចាំយើងយកប្រាក់ឲ្យតាមក្រោយបាទលោកចាស់ពេលចេញយ៉ាងនេះវិញឃើញចុះផាន់យើងអាចនិយាយគ្នានៅទីនេះបានយូរទេទៅនិយាយបន្ទប់ខ្ញុំវិញតោះពីណែដើរនេះហាត់គុណដែរតែដើរដូចក្តាមវាកាត់ភ្លឺស្រែអញ្ចឹងនេះបានគេហៅថាខ្ទើយអត់ដឹងអីមែនហ្មងណែអញនឹងអាបោយូក៏ធក់ឡើងចុកដៃរាប់រយយោជមកហើយមែនដូចអញដើរខ្លួនទៅទេណាណែអាយាសាក់មកសាយម្ដងមើលនេះថាវាធ្ងន់យ៉ាងណានេះអីល្អូក៏ល្អូអឺអឺអឺណែហើយសម្រាប់សិនក៏សម្រាប់ទៅព្រោះថាខ្ញុំក៏ចុកជើងដែរនឹងណារីត្រីសែនស្ងាត់ចូលបំផាត់ពួកឯងក្បត់អញហើយមានមុខមហិនបដៅអញទៀតគិតទៅមនុស្សអាមឺននេះណាវាមិនដែលគិតចង់កែប្រែគំនិតឲ្យខ្លាចជាមនុស្សល្អម្ដងណាទេរីត្រីសែនស្ងាត់ចូលបំផាត់យើងមិននឹកស្មានថាពួកឯងមកបំរើអាខ្ទួយលបម្នាក់នេះសោះបងមើលពួកឯងនេះស្គាល់អញដែរបងមឿនខ្ញុំដឹងថាខ្ញុំទាំងពីរនាក់នេះធ្វើនេះមិនត្រូវជាមួយបងទេតែពួកខ្ញុំទាំងពីរបានគិតច្បាស់ហើយបងទៅខ្ញុំត្រឡប់មកហៅលោកគ្រូធុះវិញខ្ញុំទាំងពីរមិនចង់ធ្វើអំពើអាក្រក់ទៀតទេបងមែនទេបងបងមឿនបើបងភ្ញាក់ខ្លួននៅពេលនេះបងខ្ញុំថាលោកគ្រូមិនខឹងបងទេបងបងហ៎យើងទៅសាលាគុនយើងវិញទៅបងអីពួកឯងក្បត់អញហើយមានមុខមហិនបដៅអញទៀតអញមិននឹកស្មានតពួកឯងនេះចោលមកសិតដល់ថ្នាក់នឹងសោះអូយអើណែគេពីណែគេខំនិយាយឲ្យយើងខ្លាចទៅជាមនុស្សល្អឯងនឹងនៅហ៊ានមកដៀលគេមកចោតគេថាចោលមកសិតទៀតអញ្ចឹងហ៎អាខ្ទួយបងបងមើលបងកុំធ្វើឲ្យឯងណាបងពួកឯងតែពីអ្នកត្រូវចាំចាប់ពីថ្ងៃនេះទៅអញមិនស្គាល់ពួកឯងទាំងពីរនាក់ទៀតនោះទេ
លោកពងនៅខាងនោះដូចជាមានមនុស្សប្លែកមុខយ៉ាងមិនកុំដឹងដែរមែនហើយលោកវិញទៅមើលមើលគេជាអ្នកណាហើយគេមកនឹងមានការអីឯងឆាប់ទៅមើលគេមើលបាទលោកម្ចាស់អ្នកនាងតូចនាំលោកម្ចាស់ទៅក្នុងបន្ទប់វិញទៅក្រែងលោវាមានមនុស្សអាក្រក់មកលើលោកម្ចាស់ណាមែនហើយលោកពូកុំគាត់ថាយកទៅក្នុងផ្ទះល្អជាងនេះអញ្ចឹងតោះចាបងភូមិបងភូមិចុះបងខ្ញុំមានរឿងចង់ប្រាប់បងណែផន់អញទៅហើបទៅហប់ខ្លាំងម៉េះហើយមានរឿងអីឆាប់និយាយមកគឺថ្ងៃមិញហ្នឹងណាបងខ្ញុំហើយនឹងម៉ែបានជួបអាមឿនហើយនឹងបរោះម្នាក់នៅក្នុងផ្សារហើយវានោះហ่าបាននិយាយថាខ្ញុំជាប្រពន្ធរបស់វាថែមទាំងថាម៉ែចិត្តអាក្រក់បំបែកគូកូនហើយវានឹងអាមឿនណាចង់ចាប់ខ្ញុំទៀតបងតែសំណាងល្អឯងបានមកនប់ហើយនឹងមកលាក់ទៅជួយអ្នកផ្សារក៏ដេញវាយវាតែម្ដងបងហើយប្រថុយផន់អាមឿនបងភូមិមើលទៅអាមឿនដូចជាមិនឲ្យយើងបានសុខសោះបងបើវាមិនឲ្យយើងបានសុខយើងក៏មិនឲ្យវាធ្វើអីបានតាមតែចិត្តនោះដែរតែបងភូមិអូនបារម្ភខ្លាចវាមករំខានថ្ងៃចិត្តរបស់យើងណាព្រោះវាមិនឲ្យយើងទាំងពីរនាក់នៅបានសុខនោះទេកៅអូនកុំបារម្ភអីមានបងនៅទីនេះហើយវាមិនអាចធ្វើអីពួកយើងបាននោះទេពីសួរលោកវិនលោកវិនតាណាម្ដាដែរលោកច័ន្ទនឹងបងពួកឯងទៅនៅសាលាគុណវិញហើយមែនទេបាទលោកបាទលោកហើយចុះលោកវិនវិញតាណាម្ដាដែរហ្នឹងបានជាមកតែម្នាក់ឯងអញ្ចឹងគឺខ្ញុំតាមដានបរិសម្នាក់ហើយត្រូវអាមឿននាំគេខ្លួនមកទីនេះនេះបងមឿនធ្វើរឿងអីអាក្រក់ទៀតហើយមែនទេលោកត្រូវហើយមឿនគេមានចេតនាសម្រាប់លោកហបដីព្រមទាំងមនុស្សនៅក្នុងគ្រួសារនោះហើយត្រូវលោកប៊ុនឃើញតាន់មឿនគេបានគេខ្លួនជាច្រើនថ្ងៃមកហើយនេះមានន័យថាបងមឿនគាត់លែងនៅផ្ទះលោកហបដីបុរិនទៀតហើយមែនទេលោកមិនតែប៉ុណ្ណោះអ្នកប្រុសភិរិទ្ធបានចេញមកជាចាប់ខ្លួនគេទៀតផងហើយគិតទៅមនុស្សអាមឿននេះណាវាមិនដែលគិតចង់កែប្រែគំនិតឲ្យខ្លាចជាមនុស្សល្អម្ដងណាទេវាទៅកន្លែងណាគឺវាចង់តែបកអរឿងឲ្យគេលំបាកគ្រប់តែគ្នាហ្នឹងខ្ញុំពីអ្នកបោក៏ដឹងពីគំនិតរបស់គាត់ដែរតែខ្ញុំពីអ្នកនេះមិនហ៊ានប្រាប់ណាគេទេទៅត្រឡប់មកសាលាគុណវិញព្រោះចង់ធ្វើខ្លួនជាមនុស្សល្អខ្ញុំមិននឹកស្មានថាខ្ញុំចេញពីផ្ទះលោកហបដីមិនទាន់បានប្រមាណផងក៏មានរឿងដោយសារបងមឿនរហ័សយ៉ាងនេះសោះលោកល្អហើយដែលអ្នកទាំងពីរចេះភ្ញាក់ខ្លួនទាន់ពេលវេលាពិតជាគួរឲ្យសរសើរមែន
េតុអីក៏នាងនោះហេតុអីក៏នៅចង់កម្មចង់ពីជាមួយនឹងខ្ញុំទៀតតើពេលណាបាត់អស់កម្មពីរវាងខ្ញុំនឹងវាទៅហ៎បងកុំនឹកស្មានថាវាមានជីវិតថ្លៃមកដល់ថ្ងៃនេះតើអូនកំប្រួយអីបងក៏មិនបដឲ្យវាមានជីវិតថ្លៃបន្តទៅទៀតដែរបងអូនខ្លាចតែកូនចៅរបស់បងធ្វើការផ្លត់ស្នៀតទេហើយយករឿងយើងទៅប្រាប់ឲ្យកញ្ចាស់នោះអស់យើងច្បាស់ជាចាប់គ្រប់យ៉ាងហើយហ្នឹងអូនកុំគិតច្រើនពេកកូនចៅបងវាធ្វើការបានល្អណាស់ហើយពួកវាមិនងាយក្បត់បងនោះទេអូនថាបងឆាប់សម្លាប់អាម្នាក់នោះចោលទៅហើយរឿងនាងមកថាបងត្រូវតែសម្លាប់វាដោយផ្ទាល់ដៃយកសាកសពវាមកឲ្យខ្ញុំមើលទៅខ្ញុំឈប់ព្រួយចិត្តផាន់អូននិយាយត្រូវណាបងមិនគួរប្រើកូនចៅបងតទៅទៀតទេព្រោះមួយរយៈនេះពួកវាធ្វើការឲ្យបងមិនបានល្អសោះចោះរឿងអាមឿនយ៉ាងម៉េចទៅហើយបងរឿងអាមឿនមិនតាន់បានដំណឹងអីនោះទេតែភារិតបានឲ្យកងការពារសុកតាមចាប់វាហើយមិនយូរទេច្បាស់ជាចាប់វាបានមិនខានរឿងអាមឿនបងមិនបាច់ចាប់ខ្លួនវាទេគឺបងសម្លាប់វាចោលទៅកុំឲ្យតាកញ្ចាស់នោះសួរដេញដោវាទៀតរីត្រីសែនស្ងាត់ចូលបងផាត់លបងមឿនគាត់ជាមនុស្សចិត្តអាក្រក់ខ្លាំងណាស់លោកគ្រូហើយគាត់មានចិត្តចង្អៀតចង្អល់ទៀតណែនាងមីលីឯងចង់ថាអីឲ្យយើងឬរីត្រីស្ងាត់ចូលបំផាត់នេះជាកំហុសរបស់គ្រូតែព្រៀនបដៅមឿនមិនបានល្អឲ្យខ្លាយទៅជាមនុស្សដែលមានពឹសពលបែបនេះណាលោកគ្រូក៏បន្ទោសខ្លួនឯងអីមើលគេគ្រប់គ្នាគេមានចិត្តសាហាវដូចមឿនណានេះមកពីចិត្តគាត់អាក្រក់ចេញពីក្នុងខ្លួនទេលោកគ្រូមែនទេលោកគ្រូអាចារ្យវានិយាយត្រូវលបងមឿនគាត់ជាមនុស្សចិត្តអាក្រក់ខ្លាំងណាស់លោកគ្រូហើយគាត់មានចិត្តចង្អៀតចង្អល់ទៀតគាត់តែងតែធ្វើបាបអ្នកណាគ្រប់គ្នាទាំងអស់ណាដែលមិនព្រមស្ដាប់បញ្ជារបស់គាត់នៅក្នុងសាលានេះមានតែខ្ញុំ3នាក់អាចារ្យនិងអាវ៉ែនទេដែលរស់នៅជាមួយគាត់បានសុខលោកគ្រូតែនៅពេលដែលអាវ៉ែនមិនស្របតាមគាត់នោះគាត់ក៏សម្លាប់អាវ៉ែនតែម្ដងទៅគុំតែខ្ញុំនិងអាចារ្យរត់មកទីនេះតន់ទេគុំអីខ្ញុំក៏ប្រហែលជាលបងមឿនសម្លាប់ដែរលោកគ្រូខ្ញុំមិនដែលស្គាល់គាត់ទេលោកគ្រូតែខ្ញុំដឹងថាគាត់គឺជាមនុស្សចិត្តបាបអញ្ចឹងហើយទោះបីយើងខំធ្វើល្អដាក់គាត់យ៉ាងណាក៏ដោយក៏គាត់នៅតែមិនអាចកែប្រែចិត្តបាបរបស់គាត់បានដែរលោកគ្រូគេគឺជាមនុស្សអាក្រក់គឺគេបានសាកំហុសដល់ខ្លួនគេវាមិនមែនជាកំហុសរបស់លោកគ្រូទេណាបានហើយពុកកុំតែគិតពីគេអីពុកត្រូវគិតថាធ្វើយ៉ាងម៉េចទៅអាចនឹងទប់ទល់នឹងគេបាននៅពេលដែលគេមករករឿងយើងណាពុកពិតមែនហើយលោកគ្រូកៅនិយាយត្រូវយើងគួរតែរកវិធីបែបណាដើម្បីទប់ទល់ជាមួយនឹងអមនុស្សម្នាក់នោះនេះមានតែយើងចេះជួយការពារគ្នាបានល្អចេះសាមគ្គីគ្នាទើបគ្មានណា
បងធ្វើអីយើងបានណាពិតជាគួរឲ្យក្តៅក្រហាយមែនពេលនេះអភិរិទ្ធវាធ្វើឲ្យគេគ្រប់គ្នាតាមចាប់ខ្ញុំនេះសំណាងហើយដែលយើងទៅមិនជួបកងការពារស្រុកបើមិនអញ្ចឹងទេប្រកាសទីចប់ជាមិនខានទេលោកប៊ុនប្រាប់បងឲ្យទៅសម្រាប់អ្នកស្រីមុនថាហើយចាំយកប្រាក់មកជាក្រោយតែបងមើលទៅលោកប៊ុនដូចជាមិនសូវទុកចិត្តសោះនាងប៉ែនជាប្អូនរបស់បងធ្វើការផ្លោះស្នៀតតែបន្តិចត្រូវលោកប៊ុនចិត្តទៅសម្រាប់ចោលបងក៏ត្រូវលោកប៊ុនឲ្យសម្រាប់អ្នកស្រីមុនថាទៀតបើបងធ្វើផ្លោះស្នៀតតែបន្តិចបងប្រហែលជាមិនរួចទេអូនពិតមែនណាលោកប៊ុនពិតជាចង់សម្លាប់អ្នកស្រីមន្តាខ្លាំងណាស់បើទោះបីជាបងសម្លាប់បាននេះក៏មិនបានទៅដល់ក៏គេនឹងសម្លាប់បងចូលដែរជាស្ដែងដូចជាអ្នកបម្រើរបស់វាអញ្ចឹងវាមិនទុកទេខ្ញុំគិតថាយល់ល្អបងគួរតែយករឿងនេះទៅប្រាប់លោកហបដីភូរិនទៅវាប្រសើរជាងមើលបើបងប្រាប់លោកកាហបដីភូរិនតើគាត់ជឿសម្ដីបងទេព្រោះលោកប៊ុនណាជាបងថ្លៃរបស់គាត់តាមពិតទៅលោកប៊ុនមានសហាយស្មោះជាមួយនឹងអ្នកស្រីផាន់ទើបបានអភិរិទ្ធចំណែកឯកូនរបស់លោកភរិទ្ធត្រូវលោកប៊ុនយកទៅសម្លាប់មិនក៏ឯងដឹងរឿងគេច្រើនម្ល៉េះក៏ព្រោះតែខ្ញុំដឹងរឿងច្រើនហ្នឹងហើយទើបបានជាអាបុធវាមិនចង់ទុកខ្ញុំហ្នឹងនេះនាងគិតយកឆ្នាំបើទៅណាហ្នឹងចាអ្នកម៉ែគឺកូនយកឆ្នាំបើទៅជួនលោកពុកណាអ្នកម៉ែអូឃើញថាឥឡូវនេះនាងខំយកចិត្តយកថ្លើមឪពុករបស់នាងណាណោះរឿងមួយក៏នាងមានបំណងចង់ឲ្យលោកពុករបស់នាងຕົតក្បាលយើងចោលនាងធ្វើទៅមិនរួចទេមីលីអ្នកម៉ែគឺខ្ញុំតាំងចិត្តធ្វើជួយលោកពុកជាពិចិត្រណាស់អ្នកម៉ែសូមអ្នកម៉ែកុំបារម្ភអីណែនាងមីលីឯងចង់ថាអីឲ្យយើងឬអ្នកម៉ែខ្ញុំមិនមានចិត្តចង់ថាអ្នកម៉ែទេសូមអ្នកម៉ែកុំគិតខុសលើខ្ញុំអីណែណែនាងតូចហើយក៏លោកម្ចាំងមិនព្រមចាប់នៃប៊ុនហើយនឹងអ្នកម្ចាស់ស្រីនេះដាក់តទៅបងភីខ្ញុំថាលោកពុកក៏ធ្វើនេះមិនហេតុផលរបស់គាត់ហើយណាបងទៅក៏មិនតាន់ធ្វើអ្វីដាក់អ្នកទាំងពីរនេះតើបងភីយើងប្រយ័ត្នលើឆ្នាំនេះជួយលោកពុកប្រសាទៅតើបើនៅក្តៅក្តៅនេះចាអ្នកនាងតូចអាកូនប្រុសអង្គុយចុះមកពុកមានរឿងចង់ពិភាក្សាជាមួយកូនឯងពុកមានរឿងអីទៅពុកកូនប្រុសឯងដឹងទេអ្នកណុលគេសង្ស័យថាភូមិហ្នឹងគឺជាកូនអ្នកស្រីមន្តាហើយគេហ៊ានអះអាងទៀតថាភូមិហ្នឹង
គឺជាកូនប្រុសអ្នកស្រីនោះសំអាងទៅលើខ្សែកដែលភូមិវគ្គនេះបកគលឲ្យតកែនោះគឺជាខ្សែករបស់អ្នកស្រីមកថាពិតប្រាកដដល់កូនប្រុសมันអាចទៅរួចទេពុកព្រោះភូមិគេជាកូនរបស់អ្នកមីងភៀបបើសំអាងទៅលើខ្សែកមួយនោះវាមិនមែនជារបស់តែមួយនោះទេខ្ញុំធ្លាប់បានលើភូមិនិយាយថាខ្សែកនោះគឺជាគេរបស់ខ្មោចឪពុកគេដែលបានឲ្យភូមិខ្លាចជាកូនអ្នកមីងមន្តាយ៉ាងម៉េចទៅពុកបើភូមិគេមានទាំងឪពុកម្ដាយហើយនិងប្អូនស្រីនោះយើងក៏មិនស្គាល់ប្រវត្តិភូមិច្បាស់លាស់ដែរដូច្នេះយើងមិនអាចថាមែនឬក៏មិនមែននោះទេបើភូមិពិតជាកូនលោកភូមិរិនពិតមែនភូមិគេមិនអាចទទួលយកបានទេពុកចាក់ជួចកៅអូយលាក់នេះគ្នាភ័យណាស់នេះនេះបកកាយភ្ញាក់ដែរអីតាហើយកំពុងតកឹករឿងស្អីហ្នឹងមើលទៅដូចជាភាំងមិនដឹងទេនេះគឺកំពុងតែគិតរឿងខ្សែកមួយនេះមិនដឹងថាខ្សែកមួយនេះមានអាកម្បាំងអ្វីទេបានជាអ្នកស្រីផាន់និងលោកប៊ុនចាប់អារម្មណ៍បែបនេះណែលាក់ថ្ងៃនេះណែអ្នកណលក៏បានឃើញខ្សែកមួយនេះដែរពេលដែលគាត់ឃើញភ្លាមដូចជាប្លែកយ៉ាងមិនដឹងទេគ្នានេះចាំបានថាមីណលនិយាយរឿងខ្សែកដែលគាត់យកដាក់ឲ្យកូនមីងមិនថានោះកែវឬមួយក៏ជាខ្សែកមួយនេះតែដឹងតែបងភូមិជាកូនម៉ែភៀបណាលាក់តែយើងក៏មិនដឹងថាម៉ែភៀបជាម្ដាយបង្កើតរបស់បងភូមិអត់កែវតែម៉ែភៀបស្រីបងភូមិណាបើមិនមែនជាកូនបង្កើតគាត់មិនមែនលះបងដល់ថ្នាក់នេះទេរីត្រៃសែនស្ងាត់ចូលបំផាត់អ្នកណានិយាយអីក៏សាច់តែមាត់គេចុះសំខាន់ភ័ន្តមិនមានគ្រោះថ្នាក់ភ័ន្តបងអូនស្រីភូមិអាចបាត់គួរឲ្យស្រឡាញ់ណារីត្រៃសែនស្ងាត់ចូលបំផាត់បងភូមិមើលទៅបងមុខមិនស្រស់សោះឬបងគិតរឿងមឿននឹងបរិសម្ញធ្វើបាបភ័ន្តមែនទេបងពិតមែនហើយលុនគឺបងកំពុងតែបារម្ភពីអ្នកម៉ែហើយនឹងភ័ន្តខ្លាំងណាស់នេះបើសិនជាអាមឿនវាទៅរករឿងដល់ផ្ទះបងនោះភ័ន្តច្បាស់ជាជួបរឿងអាក្រក់ចាក់ឈឺមិនខាននោះទេព្រោះថាបងជាប់រវល់នៅទីនេះបងភូមិទោះបីខ្ញុំមិនមានបាច់គុណខ្លាំងដូចបងតែខ្ញុំមិនអោយអ្នកណាធ្វើបាបភ័ន្តនិងមើងងាយភ័ន្តបានទេបងភូមិតើឯងជាអ្នកក្រៅនៅលុនឯងទៅផ្ទះបងដែលសុទ្ធតែជាស្រីស្រីយ៉ាងម៉េចនឹងកើតទៅនេះ
គឺវាប៉ះពាល់ដល់ផនណាលុនតែខ្ញុំនឹងផនស្រឡាញ់គ្នាបងអ្នកណានិយាយអីក៏សាច់តែមាត់គេចុះសំខាន់ផនមិនមានគ្រោះថ្នាក់និយាយទៅបើសិនជាឯងឲ្យចាស់ទុំចូលស្ដីដណ្ដឹងផននោះគឺវាល្អទាំងសងខាងឯងហើយនឹងផនគឺមានឈ្មោះជាគូដណ្ដឹងអញ្ចឹងឯងអាចទៅបំរើខាងស្រីបានហើយផនក៏រួចផុតពីទុកភ័យពីការមើងងាយផ្សេងៗណាលុនបងភូមិខ្ញុំចាំពាក្យនេះយូរហើយបងស្អែកខ្ញុំនឹងទៅផ្ទះឲ្យពុកម៉ែខ្ញុំមកទីនេះតើមានលោកគ្រូនិងបងជាសាក់សីបើថ្ងៃក្រោយខាងបងប្រកែកខ្ញុំមានអ្នកដឹងឮបងបងមិនប្រកែកនោះទេតើបងអរគុណឯងទៅវិញទេដែលឯងជួយមើលថែផនគិតគិតទៅហន់ប្អូនស្រីភូមិស្អាតបាតគួរឲ្យស្រឡាញ់ណាអញគិតថាពេលដែលអញធ្វើខ្លួនជាមនុស្សល្អឲ្យគេទទួលស្គាល់ហើយអញនឹងចូលស្ដីនាងហើយអាចារ្យហែងស្រឡាញ់ភ័ន្ធណែអញថាទៅមិនរួចទេវើយព្រោះឯងពីមុនមកវាធ្លាប់អខ្វក់ធ្លាប់ខូចអញ្ចឹងអញថាបងភូមិមិនលើកឲ្យឯងទេអានេះបីបើមិនតន់សាកផងឯងមិនដឹងអូយស្លាប់ហើយអាចារ្យនេះឯងស្រឡាញ់ភ័ន្ធណែអីឯងនេះវាកែប្រែខ្លួនយឺតពេកពេលនេះភ័ន្ធគឺគេមានលុនដែលជាអ្នកយកចិត្តយកថ្លើមគេហើយគេបានយកចិត្តកំណត់គ្នារួចហើយកុំទៅវាអវល់ជាមួយគេឬអត់ស្លាប់ហើយអាលុនវាចង់បានប្រពន្ធអីអញ្ចឹងមានន័យថាខ្ញុំនេះត្រូវកាត់ចិត្តមែនទេឯងអូយចាន់ណាចាន់ឯងឲ្យតែចេះកែប្រែខ្លួនខ្លាចទៅជាមនុស្សល្អវាមិនខ្វះទេនារីល្អល្អសម្រាប់ចាន់ឯងនោះអឺមែនទេអាចាន់ណានេះភ័ន្ធមិនមែនជាគូព្រេងរបស់ឯងទេអញ្ចឹងឯងកុំទៅរំខានអាលុនអីហ่ะនេះព្រោះអាលុនវាក៏ជាបងប្អូនល្អរបស់យើងដែរវើយអញមិនទៅរំខានវាទេអើយអាបោកអាកុំភ័យអាចាន់នេះណាអាចាន់ម្នាក់នេះឥឡូវណាមែនដូចអាចាន់វិមុនទេចាន់ឥឡូវចេះដឹងខុសអ្វីថាខុសអ្វីថាត្រូវអាចាន់នេះណាគឺជាសិស្សរបស់លោកគ្រូយ៉ាននិងលោកគ្រូហួអើយអាដៃអូយអាចបើខ្ញុំដឹងថាធ្វើជាមនុស្សល្អឆ្លាស់ចិត្តបែបនេះក៏ឡងមកក៏ខ្ញុំមិនធ្វើជាមនុស្សអាក្រក់ដែរអ្នកទាំងពីរចេះភ្ញាក់ខ្លួនកែប្រែខ្លាចទៅជាមនុស្សល្អអញ្ចឹងគឺល្អហើយអឺហើយខ្ញុំនេះក៏ឈប់ប្រើពាក្យឯងអញជាមួយនឹងអ្នកទាំងពីរទៀតដែរព្រោះថាអ្នកទាំងពីរអាយុនឹងក៏បងខ្ញុំច្រើនដែរបងច័ន្ទបងបូអូយឯងអូនឯងអូនឯងលះបងចង់តែសួរភូមិទេថាគេជាកូនបង្កើតមិញភាពឬក៏មិនមែនតែបងខ្លាចវាខឹងបើសួរមិញភាព
ក៏វាមិនល្អដែរនេះបងគិតថាបងភូមិគឺជាកូនលោកកហបប្តីបងមើលទៅភូមិគេមានលក្ខណៈដូចជាអ្នកមីងមុនថានិងលោកកហបប្តីច្រើនទើបបានជាបងនឹងសង្ស័យអូនក៏សង្ស័យដូចជាបងដែរពីព្រោះខ្សែកដែរជាគេរបស់បងភូមិឲ្យតកែវនោះមីងណុលគាត់ប្រាប់ថាគឺជាខ្សែកតែមួយរបស់មីងមិនថាណាបងលាក់អើយនេះបើសិនជាភូមិគេដឹងថាគេជាកូនបង្កើតរបស់លោកកហបដីគេពិតជាមិនអាចទទួលយកលោកភិរិនជាបងប្អូនបានទេហើយក៏មិនអាចទទួលយកលោកកហបដីភូមិរិនជាឪពុកបានដែរព្រោះតែរឿងគេនឹងកៅល្អណាស់យើងនឹងធ្វើឲ្យឪពុកកូនរបស់ពួកឯងកັບសម្រាប់គ្នាហើយយើងគឺជាអ្នកទទួលផលអញមិនអោយការខំប្រឹងប្រែងអញជាង20ឆ្នាំនេះទៅជាមិនបានផលនោះទេនឹងមិនថានឹងឯងមិនគួរណារួចពីស្លាប់ទេតែនឹងឯងត្រូវតែស្លាប់អញមិនបណ្ដោយឲ្យនឹងឯងមកបោះអាការអញនឹងផាន់បានចិត្តដាច់ខាតអាភុំរិនឯងនេះពិតជាមនុស្សចង្រៃណាស់ឯងយកសំបីតែប្រពន្ធកូនអញក៏មិនអាចទទួលស្គាល់គ្នាបានដោយសារតែមានវត្តមានរបស់ឯងអញនឹងឲ្យឯងស្លាប់ទៅជួបគ្នាជាមួយនាងមន្តានៅឋានរូបព្រោះឯងស្រឡាញ់គ្នាខ្លាំងណាស់សូមគោរពលោកម្ចាស់ខ្ញុំបានទទួលដំណឹងថាយាយម៉បនិងកូនរបស់គាត់បានភៀសខ្លួនទៅនៅលើកោះដើម្បីគេចវេះពីការសម្លាប់ទៀតហើយអ្នកណាជាអ្នកតាមសម្លាប់គាត់ទៅវិញទៅគឺគ្មានអ្នកណាក្រៅពីក្រុមដែលតាមសម្លាប់បំបត្តិមាត់ទេទៀតវិញសូមឯងទៅតាមរោគយាយម៉បនោះមកជួបយើងវិញសូមឯងទៅតាមរោគយាយម៉បនោះមកជួបយើងពោះយើងពិតជាចង់ដឹងណាស់ថាកូនរបស់យើងជាមនុស្សឬក៏ជាសត្វអាចារ្យអាបោឯងចង់កែខ្លួនធ្វើជាមនុស្សល្អហើយមិនអីទេយើងនឹងបញ្ជូនឯងឲ្យទៅជប់អាវ៉ៃតែម្ដងឯងមិនចាំបាច់ទៅតាមដានទេហេតុអីបើឯងចង់សម្លាប់យើងយើងពិតជាអណិតឯងខ្លាំងណាស់ដែលឯងតាំងខ្លួនធ្វើជាកូនរបស់លោកខបប្តីព្រឹងតាមពិតទៅណាម្ដាយរបស់ឯងគឺមានសហាយស្មន់អាមេរិកាបុនចំណែកឯកូនបង្កើតរបស់លោកព្រឹងគឺអាភូមិទៅវិញទេThank you.
បានជួបជាគូគប់បុបពេលតាំងតែងចាំបេងដូងហាំងស្រែកប្រាប់គ្នាចិត្តពួនប្រាថ្នាជាគូនិស័យខ្លុយអើយមុនអ្នកសន់ដុំអោយចិត្តលងស្នេហ៍លើមចឹងអ្នកហាសូមផ្ញើវាស្នាមងអើរួមរងគៀងកាយក្នុងសុខសាន្តនឹង